ជប៉ុនធ្វើស្រែដូចប្រើវេទមន្តយ៉ាងไงបងប្អូនទឹកផុសចេញពីដីមកហ្មងហើយមើលស្រែរបស់គេមើលសម្រស់វាស្រែរបស់គេស្អាតមែនតើឃើញបងប្អូនយើងមួយចំនួនចែករំលែកឲ្យមើលទៅគឺថាឯងនៅស្បាត់នៅស្រុកគេបើអាប់ស្រុកខ្មែរក៏ពិតអានេះគឺជាគំនិតអវិជ្ជមានមួយដែលលលេលលើមែនទែនអានេះគេហៅថាការចែករំលែកមិនមែនតែហៅការបង្អាប់ទេយល់អត់ហើយនេះប្រភពទឹករបស់គេនោះណានេះគឺទ្វារទឹកអានេះគឺបន្លាយទឹកនៅក្នុងភូមិទេតាមភូមិទេនេះធ្វើស្រែគឺសប្បាយដល់កទឹកផុសមើលដូចទឹកផុសចេញប្តីគឺសំខាន់គឺវាចេញពីណាវាចេញទៅគឺវាអត់បាច់បូមធ្វើស្រែមកឆ្ងាញ់ហ្មងអត់បាច់ប្រើម៉ាស៊ីនបូមទេចឹងហើយកសិករសន្សំលុយបានមួយឆ្នាំទៅមួយឆ្នាំគេសន្សំលុយបានច្រើនណាស់ហើយតែសភាពស្រុកស្រែគេបន្តិចអត់បាន edit ទេតែសភាពស៊ីនហ្មងបន្លាយជាងមើលឆ្នាំម្ដង